មកដឹងពីតម្លៃហាងចេញមាសនៅក្នុងសប្តាហ៍នេះថាតើតម្លៃមាសអន្តរជាតិបានប្រែប្រួលប៉ុន្មានដុល្លារក្នុងមួយរំលឹងតម្លៃហាងចេញមាសនៅលើទីផ្សារអន្តរជាតិក្នុងសប្តាហ៍នេះបានប្រែប្រួលតម្លៃជិត$230ក្នុងមួយរំលឹងដោយកាលពីថ្ងៃច័ន្ទដើមសប្តាហ៍មាសបានបើកផ្សារជួញដូរនៅតម្លៃ$6,172ក្នុងមួយរំលឹងឬស្មើនឹង$5,119ក្នុងមួយអោននិងបានបិទផ្សារជួញដូរកាលពីថ្ងៃទី28ខែកុម្ភៈម្សិលមិញនៅតម្លៃ$6,365ក្នុងមួយរំលឹងឬស្មើនឹង$5,279ក្នុងមួយអោនការប្រែប្រួលតម្លៃមាសនៅក្នុងសប្តាហ៍នេះបណ្ដាលមកពីភាពតានតឹងផ្នែកភូមិសាស្ត្រនយោបាយនិងការប្រែប្រួលនៅក្នុងទីផ្សារសកលការដំឡើងពន្ធរបស់មេដឹកនាំអាមេរិកគោលនយោបាយមិនច្បាស់លាស់របស់ធនាគារកណ្ដាលអាមេរិកការធ្លាក់ចុះនៃលុយដុល្លារអាមេរិកព្រមទាំងការទិញមាសចូលពីធនាគារកណ្ដាលធំៗនៅជុំវិញសកលលោកសូមបញ្ជាក់ផងដែរថាមាសបានហក់ឡើងដល់តម្លៃខ្ពស់ប្រចាំសប្តាហ៍នៅ$6,367ក្នុងមួយរំលឹងកាលពីថ្ងៃទី28ចុងខែកុម្ភៈម្សិលមិញនិងបានធ្លាក់ចុះដល់តម្លៃទាបប្រចាំសប្តាហ៍វិញនៅ$6,141ក្នុងមួយរំលឹងកាលពីថ្ងៃទី24ខែកុម្ភៈពោលគឺតម្លៃមាសបានប្រែប្រួល$226ក្នុងមួយរំលឹងចុះឈ្មោះបើកគណនីទិញលក់ហាងចេញមាសឥឡូវនេះដើម្បីចូលរួមក្នុងក្រុម VIP Signal ក្នុងការទទួលបានតម្លៃទិញលក់ហាងចេញមាសប្រចាំថ្ងៃនិងការប្រឹក្សាផ្ទាល់ពីហាងចេញមាសជាមួយគ្រូជំនាញដែលមានបទពិសោធន៍15ឆ្នាំតាមរយៈ Telegram ឬលេខទូរស័ព្ទ070 80 5លោកអ្នកក៏អាចតាមដានតម្លៃហាងចេញមាសអន្តរជាតិប្រចាំថ្ងៃនិងព័ត៌មានសេដ្ឋកិច្ចសំខាន់ៗជុំវិញពិភពលោកនៅលើ Facebook Page និង Channel Telegram របស់ Master Ken Academy សូមអរគុណ